ចាសសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូននៅតាមតានិយមតាមដានស្ដាប់ព័ត៌មាននិងជំនះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម ចាំមើលចដល់ខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចិត្តសាប់ស្ក្រេបឬក៏នឹងឡាញនឹងសារម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជាច្រើនពីឆានែលរបស់នាងខ្ញុំផងដែរចាចាពិធីការនីសម្រាប់បែនកងសុជាតិជានិច្ចការនាងតែងតែបង្ហាញវត្តមានរបស់ខ្លួនជាមួយភាពស្របបំប្រងគួរឲ្យចាប់ចិត្តចេតនាចាដោយមិនថាតែសម្លៀកបំពាក់បែបបុរាណឬសម័យនោះទេគឺស័ក្តិសមជាមួយអ្នកនាងទាំងអស់ ចាប់ប្រតែអ្នកនាងមានរៀងរើនឹងដងខ្លួនដល់សំសួននោះចាចាប់មិនត្រឹមតែជាពិធីការនីនិងអ្នកម្ដាយសម័យថ្មីដែលមានរូបសម្រស់ស្រស់សោភាបូករួមជាមួយរៀងចាការងារសិល្បៈដល់លេចធ្លោប៉ុណ្ណោះទេប៉ុន្តែអ្នកនាងគង់សជាតិក៏ត្រូវបានមហាជនទទួលស្គាល់ថាជាតារាស្រីវ័យជ្រេនិងជាអ្នកម្ដាយដែលពូកែជ្រើសរើសសម្លៀកបំពាក់ ចាសសាក់សមនឹងរៀងរើរបស់ខ្លួនទៀតផងចាជាក់ស្ដែងរាល់ពេលដែលអ្នកនាងរំលឹកខ្លួនចូលរួមក្នុងកម្មវិធីណាមួយម្ដងម្ដងអ្នកនាងតែងតែទទួលបានការលើកចាការកាន់សរសើរមិនដាច់ពីមាត់ឡើងចាមិនដាច់ពីមាត់ឡើងចាចាតួយ៉ាងដូចជាពេលថ្មីថ្មីនេះបន្ទាប់ពីបានបង្ហាញវត្តមានចូលរួមធ្វើជាពិធីករពិធីចាក ពិធីការនីក្នុងពិធីមង្គលការចាជាមួយស្វាមីគឺលោកជាវិបុលនោះអ្នកនាងគង់សុជាតិទទួលបានចាការកោតសរសើរចាភ្លុកទឹកភ្លុកដីលើរូបសម្រស់និងជំនាញឬសម្លៀកបំពាក់ដ៏ស័ក្តិសមនឹងរៀងរើរបស់ខ្លួនក្រោយរូបភាពរបស់អ្នកនាងបានបណ្ដាតខ្លួនចាក្នុងបណ្ដាញសង្គម Facebook ចា ចាដោយប្រិយមិត្តបានឃើញស្រាប់ក្នុងឈុតពណ៌ចារ៉ូបពណ៌ផ្កាឈូកស្រស់បញ្ចេញសម្រស់គល់សុដន់តិចតិចនិងរំលេចស្បៃវែងចាជាម៉ូតដៃនោះចាអ្នកនាងគង់សុជាតិចាស្រស់ស្អាតដូចជាបវរកញ្ញាដូច្នេះដែរជាពិសេសនៅពេលបណ្ដើគ្នាជាមួយស្វាមីទៀតនោះកាន់តែធ្វើឲ្យអ្នកនាងចាលេចធ្លោគួរឲ្យចាប់អារម្មណ៍មួយកម្រិតទៀតចា ជាខ្លឹមសារព័ត៌មាននេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា